បាទ សួស្តី។ ឥឡូវថ្ងៃនេះខ្ញុំមានបទចម្រៀងមួយទៀត ចំណងជើងនឿយទេអ្នកម៉ែ ទើបតែសរសេរបានមួយវគ្គ ហើយក៏ដាក់ melody សាកមើលហើយ។ បើសិនជាមិត្តភក្តិគិតថាបទនេះព្រោះ សូមជួយ like និង comment ខ្ញុំនឹងសរសេរបន្ថែមទៀត ថាព្រោះអីទើបសរសេរហើយមួយវគ្គ នៅសល់3វគ្គទៀតចឹងហើយ។ បើសិនជាគិតថាវាព្រោះ សូមឲ្យជាយោបល់ខ្ញុំនឹងបំពេញបន្ថែមបទហ្នឹង ហើយនឹងធ្វើឲ្យកាន់តែប្រសើរជាងទៀត។ អូខេ រីសម្រាប់សាករបងជាមួយនឹង melody សាកមើល។ នឿយតែអ្នកម៉ែថែទាំកូនតាំងពីតូច កូនយំធ្ងោធ្ងួចពេលដែលនឹកដល់អ្នកម៉ែ កូនឃ្លាតឆ្ងាយស្រុកមកធ្វើការនៅស្រុកគេ ម៉ែក៏ទុកព្រួយអិនលហើយ ព្រោះតែកូនសំណំចិត្ត។ បាទ នេះក៏ជា melody ដែលខ្ញុំធ្វើសាកមើល មិនដឹងថារស់ឬក៏អត់ទេ។ ខ្ញុំចង់ដឹងថាមិត្តភក្តិអស់គ្នាស្ដាប់ហើយគិតថាយ៉ាងម៉េចដែរ ជួយឲ្យយោបល់។ អូខេ។